វិទ្យាសាស្ត្រប្រឡងឆ្កែយន្តឲ្យចូលរួមក្នុងភពអង្គាដែលអាចនឹងជួយរកដាននៃជីវិតនៅលើភពក្រហមនោះសូមចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗរៀងរាល់ថ្ងៃពី Channel Cambodia Live នាថ្ងៃអនាគតក្រៅពីយានរ៉ូបូតប្រភេទ Rover នៅលើភពអង្គាក៏មានវត្តមានសត្វឆ្កែផងដែរប៉ុន្តែវាគឺជាឆ្កែយន្តដែលនឹងត្រូវបំពេញបេសកកម្មស្រាវជ្រាវនិងរុករកអ្វីថ្មីថ្មីនៅលើភពក្រហមយក្សនោះក្រុមអ្នកវិទ្យាសាស្ត្រអាមេរិកកំពុងផ្ដោតលើការបង្វឹករ៉ូបូតជើង4មួយគ្រឿងដែលមើលទៅដូចជាសត្វយន្តមួយក្បាលយ៉ាងដូចនេះដោយមានបំពាក់នៅប្រព័ន្ធបញ្ញាឆ្លាតវៃ AI ព្រមទាំងឧបករណ៍ sensor ជាច្រើនទៀតដើម្បីជួយវាក្នុងការចល័តនៅតាមសន្តានដីលំបាកលំបាកនៅលើផ្ទៃភពអង្គានិងនៅតាមរូងក្រោមដីជាដើមគ្រឿងយន្តនោះហៅថា Madoc ដែលប្រែថាសុណកភពអង្គាត្រូវបានអភិវឌ្ឍឡើងដើម្បីឲ្យមានសមត្ថភាពធ្វើចលនាក៏ដូចជាចល័តនៅលើភពអង្គាក្នុងលក្ខណៈដែលជានរបូតល្បីល្បីដូចជា Spirit Opportunity Curiosity និងយានថ្មី Perseverance មិនអាចធ្វើដូចឡើយឆ្កែយន្ត Madoc អាចធ្វើដំណើរឆ្លងកាត់ឧបសគ្គជាច្រើនប្រភេទអាចជ្រើសរើសរវាងគន្លងផ្លូវច្រើនសម្រាប់ធ្វើដំណើរនិងអាចបង្កើតផែនទីសិប្បនិម្មិតនៃផ្ទៃដីឬជួរភ្នំភពអង្គាសម្រាប់ក្រុមអ្នកគ្រប់គ្រងប្រតិបត្តិការនៅឯមូលដ្ឋាននៅលើផែនដីថែមទៀតឯរឿងមួយទៀតដែលកំពុងតែល្បីនោះគឺប្រទេសឃើញទេពអប្សរនៃស្ដេចអេស៊ីបហោះលើមេឃអ្នកជំនាញថាជាវីដេអូច្នៃប្រឌិតតែអ្នកជំនឿថាជាការពិតប្រិមិត្តបានជ្រាបខ្លះៗហើយថាវីដេអូមួយបង្ហាញពីទេពអក្សរពីររូបកំពុងហោះហើរលើមេឃដែលធ្វើឲ្យបណ្ដាញសង្គមមានការភ្ញាក់ផ្អើលជាខ្លាំងក្រុមអ្នកប្រាប្រាស់បណ្ដាញអ៊ីនធឺណិតបានធ្វើការជជែកវែកញែកយ៉ាងក្តៅគគុកអំពីភាពពិតប្រាកដនៃវីដេអូនេះទោះបីជាពួកគេបានឃើញថាវីដេអូនេះត្រូវបានបង្កើតឡើងដោយផលិតករក៏ដោយប៉ុន្តែមានអ្នកខ្លះនៅតែជឿថាវាគឺជាការពិតពាក្យថា Angel ដែលប្រែថាទេពអប្សរជាពាក្យកំចៃពីភាសាក្រិចមកពីពាក្យថា Angelos ដែលមានន័យថាជាអ្នកនាំសារពីព្រះជាម្ចាស់មកមនុស្សទោះជាយ៉ាងណាក៏ដោយទេពអប្សរត្រូវបានគេដឹងថាជាភាវៈដ៏ខ្ពង់ខ្ពស់ដែលព្រះជាម្ចាស់បញ្ជូនមកឲ្យជួយមនុស្សលោកគេជឿថាទេពអប្សរមានទឹកចិត្តមេត្តាករុណាចំពោះសត្វលោកទាំងពួងហើយប្រជាជននៅបណ្ដាប្រទេសមួយចំនួនយល់ថាទេពអប្សរជាអ្នកបង្កើតរូបរាងឲ្យពួកគេមតិផ្សេងទៀតយល់ថាទេពអប្សរជាព្រលឹងគ្មានរូបកាយពិតប្រាកដទេតែមានពន្លឺចែងចាំងចេញមកហើយជាសេនាមន្ត្រីរបស់ព្រះជាម្ចាស់ពពួកទេពអប្សរគឺជាអ្នកផ្សារភ្ជាប់ទំនាក់ទំនងរវាងព្រះជាម្ចាស់និងមនុស្សអ្នកជំនាញបានបង្ហាញថានេះគ្រាន់តែជាវីដេអូឆ្នៃប្រឌិតប៉ុណ្ណោះ